ចិត្តទន់គឺឈឺស្នេហ៍ជ្រៅគឺស្លាប់ធម្មជាតិពិតរបស់មនុស្សគឺស្លូតពេកគេមើលងាយស្មោះពេកគេថាល្ងងធ្វើល្អដាក់គេពេកគេគិតថាជារឿងធម្មតាអ្នកគួរតែធ្វើមនុស្សរាប់ពាន់នាក់មានកាហ្វេដូចគ្នាប៉ុន្តែមានរសជាតិខុសៗគ្នាមនុស្សទាំងអស់មានផ្លូវដូចគ្នាតែមានចិត្តមិនដូចគ្នាឆ្កែឲ្យស៊ីមិនចេះឆ្អែតមនុស្សបំពេញចិត្តមិនចេះគ្រប់ពស់កំដៅមិនក្តៅចចកឲ្យស៊ីមិនស្គាល់ម្ចាស់ឆ្កែជួបឆ្កែបើមិនខំគឺលិតមនុស្សជួបមនុស្សបើមិនធ្វើពុតគឺសំដែងឆ្កែផ្គប់ចិត្តឆ្កែគឺក្រវីកន្ទុយមនុស្សផ្គប់ចិត្តមនុស្សគឺនិយាយកុហកឆ្កែផ្ទះខ្លួនឯងទោះឲ្យស៊ីមិនឆ្អែតក៏នៅតែស្មោះត្រង់ឆ្កែអ្នកដទៃទោះឲ្យស៊ីឆ្អែតប៉ុណ្ណាក៏នៅតែចាកចេញមនុស្សក៏អញ្ចឹងដែរមនុស្សដែលចូលចិត្តអ្នកមិនចាំបាច់ផ្គប់ចិត្តមនុស្សដែលស្អប់អ្នកមិនត្រូវការផ្គប់ចិត្តមនុស្សដែលគ្មានអ្នកនៅក្នុងចិត្តគ្មានអ្នកនៅក្នុងភ្នែកប្រឆាំងនឹងអ្នកគ្រប់រឿងក៏មិនអាចផ្គប់ចិត្តបានរហូតដែរមនុស្សរាប់អានមនុស្សគឺយកបេះដូងទៅរាប់គ្មានបេះដូងកុំយកចិត្តទៅដាក់ប្រងើយកន្តើយហើយគឺត្រូវដកខ្លួនពេលធ្លាក់ភ្លៀងទើបដឹងថាអ្នកណាឲ្យឆាត់ពេលជួបរឿងទើបដឹងថាអ្នកណាស្មោះត្រង់ថែរក្សានៅអ្វីដែលល្អសម្រាប់អ្នកចងចាំនៅមនុស្សដែលធ្វើបាបអ្នកបោះបង់ចោលមនុស្សបោកប្រាស់អ្នកចងចាំមនុស្សដែលជំពាក់អ្នកដើម្បីរស់នៅជាមនុស្សត្រូវតែប្រព្រឹត្តចំពោះខ្លួនឯងឲ្យបានល្អថែរក្សានៅមនុស្សដែលគួរតែថែរក្សាធ្វើនៅរឿងដែលអ្នកគួរតែធ្វើរស់នៅឲ្យបានល្អក្នុងជីវិតដែលសេសសល់ធ្វើល្អចំពោះខ្លួនឯងផ្គប់ចិត្តរបស់ខ្លួនឯងកុំដេក